កជាជាប់ពាក់ព័ន្ធនឹងពិធីចងសន្ធំអ្វីមួយរបស់គ្រូអាគមជាក់ជាមិនខានហើយគេហាមដាច់ខាតមិនឲ្យយករបស់នោះឡើងមកលើផ្ទះនោះទេក៏ប៉ុន្តែគឺជាយ៉ាងណាពូសុកគាត់មិនបានចាប់អារម្មណ៍ឬគិតដល់រឿងអាក្រក់ទាំងនោះឡើយក្នុងគំនិតរបស់គាត់ពេលនោះឃើញតែពីផលប្រយោជន៍នៃដើមឫស្សីថ្មីៗទាំងនោះប៉ុណ្ណោះគាត់ប្រញាប់ចាក់យកខ្សែពួរមកចងបន្តោងនិងទាញយកក្បូននោះឡើងមកលើគោទាំងក្រដាសក្រដួសដើម្បីចាប់ដើមរុះរើជាបំណែកបំណែកបន្ទះឫស្សីណាដែលនៅល្អល្អគាត់យកទៅវាយជួបប៉ះពៅជញ្ជាំងផ្ទះឈើដែលកំពុងតែធ្លុះធ្លាយរបស់គាត់ចំណែកនៅសល់ពីនោះគាត់បានយកទៅធ្វើជាកូនតុឫស្សីតូចមួយនិងយកដាក់តាំងនៅកណ្ដាលផ្ទះយ៉ាងរៀបរយអ្វីអ្វីគ្រប់យ៉ាងបានរៀបចំរួចរាល់មុនពេលព្រះអាទិត្យរៀបលិចពូសុកក៏មិនបានដឹកខ្លួនសូម្បីតែបន្តិចឡើយថាពេលនេះអ្វីមួយដែលគេបានចងសន្ធំបណ្ដែតចោលតាមទឹកនោះវាបានចូលមកជ្រកកោននិងក្លាយជាចំណែកមួយនៃផ្ទះរបស់គាត់ទៅហើយលុះវេលាល្ងាចរៀងជ្រែបន្តិចខណៈដែលមីណាជាប្រពន្ធបានពោលកូនតូចដើរចេញទៅលេងផ្ទះយីម៉ាក់បាត់ទៅ។